អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីអង្គសុគន្ធកញ្ញាកូនប្រុសគឺជាឋានកំឡាំងតារាចម្រៀងអង្គសុគន្ធកញ្ញាថានៅពេលដែលនាងមកពីធ្វើការហត់គ្រាន់តែឃើញកូនប្រុសភ្លាមមានកម្លាំងផ្លេតតែម្ដងការវិចារបែបនេះរបស់សុគន្ធកញ្ញាប្រកាសជាធ្វើឲ្យតារារួមអាជីពជាច្រើនពិសេសអ្នកដែលសាងស្នេហាលួចលាក់នោះប្រកាសជាចាប់ដើមងាកមកចង់បើកស្នេហ៍ចំហនឹងចង់បានកូនដែរជាមិនខានឡើយព្រោះថាពេលនេះសុគន្ធកញ្ញាជាបត់ពិសោធន៍មួយទៅហើយគឺនាងរៀបការភ្លាមយកកូនផ្លេតតែម្ដងហើយនាងបានរសជាតិជីវិតថ្មីដែលពីមុនមិនធ្លាប់បានជួមនោះគឺក្រោយវិលត្រឡប់មកពីធ្វើការវិញភ្លាមមិនចាំបាច់លេបថ្នាំកម្លាំងនោះទេប៉ុន្តែស្នាមញញឹមរបស់កូនប្រុសនាងធ្វើឲ្យការហត់នឿយទាំងឡាយត្រូវបានរំសាយចោលវិញអស់ភ្លាមតែម្ដងនៅពេលដែលបានជួបមកកូនមិនត្រឹមតែបង្ហាញកាយវិការស្រឡាញ់កូនប្រុសទៅលេបនោះទេប៉ុន្តែអោកសកូនកញ្ញានៅពេលដែលនាងចេញក្រៅផ្ទះក៏តែងតែខលជាវីដេអូទៅកូនប្រុសរបស់នាងផងដែរបើទោះជាកូននាងមិនទាន់ចេះនិយាយក្តីដែលឬតែធ្វើឲ្យតារារួមអាជីពស្ញប់ស្ញែងពីសកុនកញ្ញាថាពេលនេះនាងលែងខ្លាញ់រឿងមានប្តីកូនធ្លាក់កូនអាជីពចម្រៀងទៀតហើយព្រោះសេចក្តីសុខរបស់នាងពិតប្រាកដគឺនៅពេលដែលនាងរស់នៅជួបជុំជាមួយប្តីនិងកូនប្រុសដោយឡែករូបរាងវិញពេលនេះគេនៅតែឃើញអុកសុគន្ធកញ្ញាមិនទាន់មានរាងស្វែលស្អាតដូចនៅក្រមុំឡើយបើទោះជាពេលឡើងឆាកកាលពីពេលថ្មីថ្មីនេះនាងនៅតែតែងខ្លួនបែបយុវវ័យក្តីប៉ុន្តែរាងរបស់នាងនៅតែកំមាប់កំមាប់នៅឡើយចំណែកបទចម្រៀងវិញតាំងពីក្រោយរៀបការរហូតមកដល់ពេលនេះសុគន្ធកញ្ញានៅតែគ្មានបទចម្រៀងបែបយុវវ័យល្បីណាមួយគួរឲ្យចាប់អារម្មណ៍ខ្លាំងទេក្រៅពីបន់ជារៀងតពីព្រាបស្វាតកូនយំល្វើល្វើយអ្នកជំនាញសិល្បៈបានលើកឡើងថាអុកសកុនកញ្ញាអាចរងចាំកូនធំជាងនេះបន្តិចហើយនាងរឹងដៃរឹងជើងឡើងវិញតើប្អូនថ្លៃថាកែហងមាសរូបនេះចាប់ផ្ដើមពង្រឹងទីផ្សារចម្រៀងឡើងវិញប៉ុន្តែខណៈដែលកូវីដ19កំពុងតែរាតត្បាតបែបនេះសកុនកញ្ញានឹងចំណាយពេលលើការជួបជុំប្តីនិងកូនប្រុសច្រើនជាងការរាំច្រៀងបទថ្មីថ្មីអុកសុគន្ធកញ្ញាបានរៀបការជាមួយលោកអឹងសុខលីដែលជាប្អូនថ្លៃថៅកែហងមាសលោកអុកញ៉ាអឹងឆៃងួនកាលពីថ្ងៃ16ខែឧសភាឆ្នាំ2019បន្ទាប់ពីពួកគេស្វែងយល់ចិត្តគ្នាជាង8ឆ្នាំ